បាទ នេះគេហៅកម្មវិធីច្នៃប្រឌិត ធ្វើថែមដូងពីរផ្លែ stabilize តោះឥឡូវនេះស្វាគមន៍មកកាន់ Not a Real Podcast ដោយចន្ទឌី episode ទី1ជាមួយនឹងខុងហើយហេតុអីបានខុងជា episode ទី1ខ្ញុំក៏អត់ដឹងដែរ ព្រោះដោយសារខ្ញុំមក trip នៅ Full Moon នេះហើយក៏និយាយគ្នាបានច្រើនលើការផលិតមាតិកាអញ្ចឹងណាអញ្ចឹងក៏មានអារម្មណ៍ថាចង់ថតការសន្ទនាហ្នឹងព្រោះក៏ប៉ុន្តែនិយាយគ្នាឲ្យខ្លះហើយតែគាត់ថាគាត់ថាសន្ការសន្ទនាហ្នឹងប្រហែលជាអាចមានប្រយោជន៍ខ្ញុំនេះកំពុងធ្វើមាតិកាដែរអញ្ចឹងណាតែខ្ញុំជឿថាអ្នកនរគ្នាប្រហែលជាស្គាល់ខុងហើយអញ្ចឹងអឺបើមិនស្គាល់ខុងមុខទេក៏ស្គាល់ដៃខុងដែរខុងចូលចូល view ចូលក៏បាន view ទៅអញ្ចឹងអឺតែឲ្យខុងជាបកខ្លួនបន្តិចទៅខុងជាណាគេហើយធ្វើមាតិកាហ្នឹងប្រហែលឆ្នាំដែរ OK សួស្តីគ្នាយើងអញ្ចឹងពាក្យគ្នាយើងនេះខ្ញុំអាចអ្នកដែលមើលវីដេអូខ្ញុំអាចនឹងអាសាឮអញ្ចឹងចំពោះខ្ញុំហ្មងការដែលខ្ញុំ start focus full time លើបង្កើតមាតិកាដើរលេងនេះវាចន្លោះអាចថាមួយឆ្នាំកន្លះនឹងខ្ញុំមក make for full time ហ្មងតែបើពីមុនយើង start ដែរប៉ុន្តែយើងយើងនៅធ្វើការអញ្ចឹងយើងធ្វើយ៉ាងដាច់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 យើងអត់ទាន់ធ្វើការពេញពេញដៃពេញជើងឯងអញ្ចឹងយើងអត់មានពេល focus អញ្ចឹងអារម្មណ៍ពេលដែលខ្ញុំខ្ញុំអាចរាប់បានថាបើចាប់ផ្ដើមដែលយើងធ្វើដំបូងហ្មងវាអាចនឹងខ្ទង់2018អីហ្នឹងជំនាន់យើងទៅមានកាមេរ៉ាដំបូងយើងចេះថតរូបចេះអីយើងស្រឡាញ់យើងចូលចិត្តអីយើងចេះ upload លើបង្កើតឈ្មោះ page យើងយើងអត់ដឹងអីយើងដូចភាគច្រើនគេដាក់អ្នកខ្លះគាត់បង្កើតឈ្មោះ page មាន explore ឬក៏ដើរលេងអីផ្សេងផ្សេងអញ្ចឹងទៅតែខ្ញុំខ្ញុំអត់កាលហ្នឹងខ្ញុំអត់ទាន់ដឹងថាខ្លួនឯងធ្វើអីប្រកបទេអញ្ចឹងក៏អត់ដឹងថាត្រូវចង់ថតរូបឬក៏ដើរលេងឬក៏មិនខ្ញុំអត់ទាន់ច្បាស់អញ្ចឹងក៏ខ្ញុំបង្កើតមកខ្ញុំដាក់ឈ្មោះខ្ញុំ page ឈ្មោះខ្ញុំពេញហ្មងប៉ុន្តែដល់ពេលខ្ញុំគិតថាបើឈ្មោះខ្ញុំពេញទៅវារៀងពិបាកហៅទៅអញ្ចឹងខ្ញុំក៏ដាក់កាត់ខ្លីៗដាក់ឈ្មោះខុងឈ្មោះកតុយកតុយហ្នឹងហ្មងទៅហើយអញ្ចឹង process នៃការបង្កើតចាប់ផ្ដើមមកខ្ញុំវាវាវែងឆ្ងាយដែរគ្រាន់ថាមកគេហៅថាមកធ្វើពេញដៃពេញជើងអាចនឹងមួយឆ្នាំកន្លះនេះ មានតែមួយឆ្នាំកន្លះគឺយើងធ្វើអាហ្នឹងពេញម៉ោងតែ បាទបាទពេញម៉ោងបោះបង់ការងារខែមួយចំនួន OK អត់ទេមកមួយឆ្នាំកន្លះលឿនមើលតាមខំខ្ញុំធ្វើមកដល់នេះលឿនបាទខ្ញុំមិនអារម្មណ៍ថាមួយឆ្នាំកន្លះ យកព្រោះដោយសារតែអាចនិយាយបានថាយើងអាមួយឆ្នាំកន្លះហ្នឹងយើងរៀនពីអាប្រហែលឆ្នាំនោះយើងយើងរៀនវាយើងសំក្បាច់គុណយើងយកមកបញ្ចេញនៅក្នុងអាមួយ ឆ្នាំតាំង2018មកមកដល់នេះវា7ឆ្នាំហើយ បាទប្រហែល អញ្ចឹងមានន័យថា5ឆ្នាំគ្រាន់តែស្ហាត់ក្បាច់គុណ ហ្នឹងចាប់ឆាយរៀនធ្វើម្ហូបសំគ្រឿងនេះគ្រឿងនោះដល់ពេលយើង realize ថា OK យើង can go យើងអាចយើងអាចទៅបានអីចាប់ផ្ដើម OK នឹងពេញដៃពេញជើង OK អញ្ចឹងនិយាយពីការមិញថាចាប់ឆាយសាកនេះសាកនោះអញ្ចឹងណាហើយបានបានដឹងដល់ពេលមួយគាត់ថាចង់ជប់ធ្វើការមកធ្វើនៅពេញម៉ោងមកខ្ញុំជឿថាថាអ្នកមើលគាត់គាត់ឃើញ style របស់ខុងមួយហើយអញ្ចឹងសួរថាហេតុអីបានបានចាប់យក style ហ្នឹងមកបានសម្រាប់យក style ខ្ញុំជឿថាមានខុងមាន style ច្រើនពីមុនមកហេតុអីបានគាត់ថាសម្រាប់យក style ហ្នឹង តាមពិតទៅពីដើមឡើងយើងខ្ញុំជឿថាអ្នកដែលគាត់ start គាត់រៀងស្មុគស្មាញលើអាថាធ្វើអីឲ្យប្រកបហ្នឹងហ្មង ហ្នឹងហើយ អញ្ចឹងខ្ញុំអឺគិតថាជាខ្លួនយើងម្នាក់ម្នាក់អត់មានណាគេដឹងក្រៅពីខ្លួនយើងអញ្ចឹងដើម្បីយើងចង់ដឹងពីខ្លួនយើងតើយើង explore យើងស្វែងរកថាយើងចូលចិត្តអីយើងចង់ធ្វើអី style យើងវាបែបណាថ្ងៃក្រោយទីហើយរាល់ថ្ងៃនេះមិនប្រកាសថាអាហ្នឹងវាជា keep នៅជា style របស់ខ្ញុំប៉ុណ្ណឹងដែរទេព្រោះដោយសារថាយើងនៅស្ថិតនៅអាដំណើរដែលយើងដើរវាស្ថិតដូចយើងកំពុង explore ទៅបដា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 អញ្ចឹងអញ្ចឹងគាត់ថាវារៀង better យើងយើងដូចយើងឡើងកាន់ពោះទៅយើងមើលឃើញ view រៀងច្រើនជាងមុន scope វារៀងធំជាងមុនអញ្ចឹងខ្ញុំគិតថាពីខ្ញុំមកទៅអា style ដែលខ្ញុំបានមកដូចរងថ្ងៃខ្ញុំធ្វើវីដេអូរបៀបអីផ្សេងផ្សេងហ្នឹងគឺវាបានមកពីអាធៀបផ្សំខ្លះខ្លះនៃនៃការចាប់ផ្ដើមរបស់ខ្ញុំអាបន្តិចបន្តួចអាតាំងពីចេះថតរូបចេះផលិតវីដេអូហើយខ្ញុំក៏រៀនខាង design design ហ្នឹងខ្ញុំរៀនតាម YouTube ស៊ូគេខ្លះខ្លះរៀនកែរូបអីពីដំបូងខ្ញុំភាគច្រើនខ្ញុំអឺចូលចិត្តថតរូប landscape ច្រើនអញ្ចឹងភាគច្រើន page ហ្នឹងដំបូងដំបូងផុសហើយ landscape ច្រើនជាងគេដែលខ្ញុំថតហ្នឹងគឺថ្ងៃលិចភាគច្រើន OK ចា now it make sense បទពិសោធន៍ថ្ងៃលិចអឺ5 5 6ឆ្នាំនេះ yeah ហ្នឹងហើយហ្នឹង អញ្ចឹងបានឃើញប្លង់ខងថ្ងៃលិចគឺស្អាត yeah អាចនិយាយបានថា ថ្ងៃលិចបានច្បាស់ អាចនិយាយបានថាថ្ងៃលិចគ្រាន់ណាគាត់មើលពីព្រឹកមកដឹងថាថ្ងៃហ្នឹងវាល្ងាចឡើងវាមិនមកព្រោះដោយសារតែយើងយើងដឹងហើយរដូវកាលអូខែវស្សាថ្ងៃលិចវានឹងបន្ទាប់ពីលិចហើយវាពណ៌អាម៉េចខែប្រាំងវាស្អាតពេលណាវាមានម៉ោងអាហ្នឹងអាហ្នឹងវាចេញពីបទពិសោធន៍ដែរអាហ្នឹងដោយសារតែយើងស្រឡាញ់ថ្ងៃលិចចូលចិត្តមើលថ្ងៃលិចហើយពេលច្រើនខ្ញុំចូលចិត្តនៅសមុទ្រអីចឹងទៅអញ្ចឹងដឹងហ្មងដឹងអាកាសធាតុនៅសមុទ្រវារៀងស្តៀងស្តៀងគ្នាអាកាសធាតុទោះបីវាប្រែប្រួលដែរបើតាមយើងសង្កេតទៅវាដដែលដដែលទេវាអាចខុសគ្នាបន្តិចតួចទេ បាទ អញ្ចឹងយើងមិនដឹងមុនភាគច្រើន បាទ okay អញ្ចឹងខ្ញុំសុំឆ្លិចយកមេរៀនមួយសិនអ្វីដែលខុងនិយាយមិញព្រោះខ្ញុំខ្ញុំក៏ក៏ឆ្ងល់ដែរថាមិនបានបកកែរកអាប្លង់ថ្ងៃលិចមែនហើយខ្ញុំជឿថាអ្នកផ្សេងក៏គាត់មើលថាប្លង់ខុងមួយមួយវាស្អាតស្អាតអញ្ចឹងណាអញ្ចឹងអាហ្នឹងវាមិនមែនចៃដន្យទេគឺយើងបានរៀនវាអនុវត្តវាមើលខ្លួនឯងហ្នឹងវា4 5ឆ្នាំមកហើយបានបានហ៊ានបញ្ចេញមកបាទអញ្ចឹងបានថាមើលឃើញស្រួលមិនមែនថាយើងចេញមកថតថ្ងៃហ្នឹងវាបានទេអញ្ចឹងបើសិនអ្នកនេះចង់ធ្វើដូចខុងអីអាចអនុវត្ត2 3ឆ្នាំសិនទៅទុកវាឲ្យវាជឿទុកចិត្តខ្លាំងចាំយើងចេញមកដល់ អេតាមពិតទៅពីខ្ញុំហ្មងទៅមិនមិនមិន suggestion ថាតើតែរយៈពេលយូរបានយើងចេះអាហ្នឹងស៊ីសងលើការវាមនុស្សម្នាក់ម្នាក់គឺផ្សេងគ្នាហ្មង អ្នកខ្លះលឿន យ៉ាអ្នកខ្លះគាត់អត់ដែលធ្វើអាហ្នឹងប៉ុន្តែគាត់ថាគាត់មានដងឬក៏មិនគាត់ក៏ចាប់អាហ្នឹងភ្លាមមកគាត់ go through ទៅហ្មងលឿនហ្មងហ្វោះហ្មងហើយបើសិនយើងថាបើសិនយើងក្នុងពេលមួយដែលយើងអត់ទាន់អត់ទាន់មានអាទាំងអស់ហ្នឹងនៅក្នុងខ្លួនយើងអត់ទាន់មានគេថាអត់ទាន់មានដងអត់មានអីយើងអត់ទាន់ហ្នឹងយើងដងខាងអីឬក៏យើងចំណងចំណុចទាំងអីទេវាមានអីក្រៅពីយើង explore យើងហើយមួយទៀតយើងរៀនពីបរិបទជុំវិញខ្លួនអាហ្នឹងរៀនបើនិយាយខ្លីទៅបើខ្ញុំអ្នកផលិតមាតិកាបែបដើរលេងខាងអឺទេសចរអញ្ចឹងគឺតាក់តងជំភាគច្រើនគឺទៅលើអាកាសធាតុនិងបរិស្ថានជុំមជ្ឈដ្ឋានជុំវិញហ្មងអាហ្នឹងគឺសំខាន់ណាស់បរិបទសូម្បីតាការ make conversation ការប្រស័យតាក់ទងជាមួយមនុស្សអាហ្នឹងក៏ក៏ជាចំណុចមួយសម្រាប់ល្អសម្រាប់អ្នកសម្រាប់យើងដែរព្រោះដោយសារតែយើងអាសាដើរច្រើនយើងជួបមនុស្សប្លែកហ្មងហើយមនុស្សម្នាក់ម្នាក់មានអាអត្តចរិតរបស់គាត់គឺប្លែកផ្សេងផ្សេងគ្នាហ្មងអញ្ចឹងបើសិនយើងអត់ចេះក្នុងការប្រស័យតាក់ទងគ្នាមួយគាត់ទេធ្វើឲ្យការងារមួយចំនួនដែលយើងធ្វើហ្នឹងវាវារបៀបថាវាអត់រលូនវាដូចមានអីមួយមកមកអាក់កាត់ផ្ដាច់យើងហើយបើយើងស្គាល់ច្រើនតែយើងអត់សូវខ្លាចដែរហ្នឹងដូចគេច្រើនគេសួរថាដើរលេងម្នាក់ឯងឯងខ្លាចអត់យើងបើសិនជាដំបងដំបងខ្ញុំខ្លាចដំបងខ្ញុំខ្លាចប៉ុន្តែដើម្បីខ្ញុំជំនះភាពភ័យខ្លាចខ្ញុំខ្ញុំដើរលេងកន្លែងតែឯងតែឯងបានខ្ញុំព្យាយាមទៅកន្លែងណាដើរលេងកន្លែងណាដែល safe កន្លែងណាយើងគិតថាវាសុវត្ថិភាពឧទាហរណ៍ថាយើងទៅដើរលេងសៀមរាបម្នាក់ឯងអញ្ចឹងវាអីវាងាយស្រួលមែនទែនហើយយើងកុំបើសិនយើងដំបងដំបងខ្ញុំមកព្យាយាមឲ្យយើងទៅកន្លែងណាដែលវាគិតថាវាមើលទៅយ៉ាង take risk យ៉ាងគ្រោះថ្នាក់ឬក៏មិនទេអាហ្នឹងខ្ញុំចង់ឲ្យគ្នាយើងទៅកន្លែងណាដែលគិតថាយើងអាចបជ្រាបខ្លួនយើងទៅជាមួយមជ្ឈដ្ឋានហ្នឹងហើយយើងដងបន្តិចដងបន្តិចទៅដល់ពេលយើងស្គាល់ពីបរិបទហ្នឹងអស់ទៅយើង automatic មកហ្នឹងខ្លួនយើង ហ្នឹងហើយហ្នឹងហើយព្រោះថាបើហ្នឹងហើយគួរតែទៅក្រុងកន្លែងណាមានសុវត្ថិភាពសិនដើម្បីឲ្យយើងស្គាល់យើងចេះចេះនិយាយមួយខ្លួនឯងចេះអីចឹងណា ហ្នឹងហើយ ហើយហ្នឹងហើយកុំថាគិតថាកុំតាន់ពេកទៅដំបងដំបងអត់ដឹងអីទៅចូលព្រៃយកអីព្រោះវាមានអាចមានសត្វអាចមានអីបើយើងចេះអា first aid អីហ្នឹងវាអាចមានបញ្ហាអាចប៉ះពាល់ជីវិតទៀត យ៉ាហ្នឹងហើយ ដូចចឹងយ៉ា ដើរលេងដំបងដំបងអីបើសិនជាបើពីខ្ញុំអីពីមុនអីខ្ញុំអត់ហ៊ានជិះម៉ូតូតែឯងទេ ហ្នឹង អញ្ចឹងយើងធ្វើមិនដើម្បីទៅកន្លែងឆ្ងាយម្នាក់ឯងបានដំបងឡើយគឺយើងត្រូវតែទៅបែបធម្មតាសិនទៅទៅដូចទៅកពតទៅកែបអីស្រួលហ្នឹងអីហ្នឹងទោះបីយើងជិះទៅយើងជិះម្នាក់ឯងមែនមិនដែរតាមផ្លូវសិតតែមានគេឯងហើយផ្ទះតាមផ្លូវរហូតអញ្ចឹងអាហ្នឹងខ្ញុំ recommend ថាសម្រាប់អ្នកដែលគាត់ចង់ស្វែងចង់ដើរលេងតែឯងនេះដំបូងអីគួរតែទៅកន្លែងណាដែលយើងមានអាព័ត៌មានច្បាស់លាស់យើងត្រូវដឹងពីព័ត៌មានច្បាស់លាស់ហើយកន្លែងហ្នឹងយើងគិតថាវាអាចសុវត្ថិភាពជាមួយខ្លួនយើងព្រោះ បាទ គ្រោះថ្នាក់យើងមើលអត់ឃើញទេគ្រប់គ្រប់កន្លែងគ្រប់ទីកន្លែងអញ្ចឹងតើយើងមានព័ត៌មានក្នុងដៃទៅយើងអាចនឹងដឹងមួយចំនួនដែរហ្នឹង បាទ okay សួរបកបន្តិចថងឯងការនៅធ្វើការជំនាញជំនាញគេកាន់តែរៀនកាន់រៀនជំនាញគេ ការៀនណារៀនរៀនច្បាប់រៀនចង់ឲ្យច្បាប់ រៀនច្បាប់ធ្វើ design អឺ okay យ៉ាកៅ videographer និយាយទៅការងារ videographer ប៉ុន្តែយើងយើងដូចអាចគេហៅមានដាដៃ100នៅក្នុងវិស័យ media អញ្ចឹងយើងអីក៏យើងទៅចេះទៅ យ៉ាយ៉ា ថតវីដេអូក៏យើង okay យើងថតរូប យើងជ្រៀតដល់លួចរៀន design អីខ្លះខ្លះដូចយើងអាហ្នឹងស្ទើរតែរបស់ដែលដូចគ្រឿងផ្សំអញ្ចឹងម្ហូបមួយមានគ្រឿងកាន់តែច្រើនវាឆ្ងាញ់ដែរ ហ្នឹង ប៉ុន្តែបើដាក់ច្រើនពេកក៏វាភ្លាវវិញដែរ ហើយ ហើយអត់សំខាន់ឲ្យយើងផ្សំត្រូវគ្រឿង ហ្នឹងតែពេលខំអញអាធ្វើអាតាពីដៃ100ហ្នឹងមានគិតថាវាអាចនាំយើងមកដល់ចំណុចហ្នឹងអត់ ដំបូងឡើយអឺខ្ញុំមានគោលដៅរបស់ខ្ញុំដែរព្រោះដោយសារតែពេលដែលខ្ញុំចាប់ផ្ដើមចូលធ្វើក្នុងវិស័យហ្នឹងខ្ញុំគិតថាខ្ញុំចង់ទៅរៀនខ្ញុំចង់ទៅរៀនព្រោះដោយសារតែហ្នឹងនៅយើងយើងមានសាលាដែរប៉ុន្តែយើងយើងរៀនដោយសារយើងរៀនជំនាញផ្សេងហើយហើយមួយទៀតខ្ញុំខ្ញុំទុកអាហ្នឹងជា hobby របស់ខ្ញុំ យល់ ប៉ុន្តែខ្ញុំរបៀបឲ្យយើងរៀនបើសិនថ្ងៃក្រោយយើងមានអារម្មណ៍ថាយើងចង់ទៅធ្វើការងារតាម តែតែដឹងថានឹងនឹងមកធ្វើ content មេតិកាហ្នឹង ដឹងដឹងខ្លះខ្លះ Okay ដឹងហើយ okay ចាំមានថាគិតទុកមុនបានខ្លះ វាបានបានគិតទុកមុនព្រោះដោយសារតែខ្ញុំគិតថាបើសិនជាថ្ងៃក្រោយទៅបើសិនជាខ្ញុំទៅធ្វើការតាមជំនាញដែលខ្ញុំរៀនហ្នឹង យល់ ក៏ខ្ញុំមានអាចំណេះនេះសម្រាប់ផលិតខ្លួនឯងព្រោះអាខ្ញុំស្រឡាញ់អារបៀបការផលិតវីដេអូខ្ញុំឃើញកាលនៅយើងនៅក្មេងៗកាលការឃើញពូគាត់មានអាកាមេរ៉ាកាមេរ៉ាឈរ Handycam Yeah ដល់ពេលគាត់ថតគាត់ថតពីគេពេលគេហែចំនួនហើយគាត់យកអាហ្នឹងយកភ្លាមភ្លាមហ្នឹងទៅដោតដូចជាមួយអា ហើយគេ ទូ មើល ទូ បានមើល ហ្នឹងដោតអាមានដូច3ពណ៌លឿងមកហ្នឹងហើយដោតភ្លាមមើលឃើញភ្លាមថាអូឡយអញ្ចឹងហើយហើយ យើងឃើញអាអ្នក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 មើលហ្នឹងគាត់សប្បាយម៉ាក់ប៉ាយើងពូមីងយើងគាត់ឃើញខ្លួនឯង Yeah ហ្នឹងហើយហ្នឹងហើយសូម្បីតែយើងក៏យើងចង់ឃើញខ្លួនឯងនៅក្នុងហ្នឹងដែរហើយអាហ្នឹងអាហ្នឹងជាហេតុផលមួយដែលខ្ញុំទៅរៀនចង់ចង់ធ្វើខាង media ដោយសារតែខ្ញុំចង់ឃើញខ្លួនឯងនៅក្នុងវីដេអូប៉ុន្តែដំបូងដំបូងខ្ញុំអត់សូវហ៊ាន show ខ្លួនឯងបង្ហាញខ្លួនឯងហ្មងព្រោះយើងអត់សូវ comfort ណាយើងអាហ្នឹងខ្ញុំមិនដឹងមិនដែរព្រោះដំបូងដំបូងយើងយើងរៀងដូចរបៀបថាចេះអៀនអៀនកាមេរ៉ាហើយសូម្បីតែឥឡូវរាល់ថ្ងៃហ្នឹងក៏នៅតែអៀនដែរខ្ញុំអត់សូវចង់បង្ហាញមុខច្រើនហ្មងនៅក្នុងកាមេរ៉ាចង់នៅ behind កាមេរ៉ាវិញ វា Yeah វាវាដល់ពេលយើងនិយាយមុខកាមេរ៉ាវាបើថាអាយើងត្រូវនិយាយ100%អីហ្នឹងវានៅសល់តែ50ទេតែបើយើងនៅក្រោយកាមេរ៉ាខ្ញុំមានពេលប្រើភ្នែករបស់ខ្ញុំហ្នឹងសម្រាប់ focus អាអាជុំវិញហ្នឹងហ្មងអញ្ចឹងខ្ញុំដឹងមុនហ្មងថាokay ហ្នឹងយើងថតអាហ្នឹងហើយយើងបែរកាមេរ៉ា angle ណាដូចវាខុសពីយើងកាន់កាមេរ៉ាមកនិយាយមួយមុខឬក៏យើងនេះអាហ្នឹងជាជាចំណុចពីពីអានេះគេថាជាបញ្ហារបស់ខ្ញុំណារឿងថាអៀនអត់ហ៊ាននិយាយកាមេរ៉ាអញ្ចឹង អត់ទេអាហ្នឹងវាជាបញ្ហាយើងវាធ្វើឲ្យយើងធ្វើអាអីដែលយើងធ្វើរួច ហ្នឹងហើយហ្នឹងហើយ ហ្នឹងហើយអញ្ចឹងអាហ្នឹងវាអាចល្អវាអាចវាអាចថាមិនល្អដែរតែគាត់ថាបើពាក្យច្រើនតែសំខាន់យើងធ្វើអីចេញ ហ្នឹងហើយហ្នឹងហើយ បើខ្ញុំខ្ញុំតែងតែខ្ញុំតែងតែផ្ដោតលើថាឲ្យសាកហើយយើងធ្វើអីចេញអញ្ចឹងណាខុសពីចេញអញ្ចឹងទៅតែគាត់ថាយើងសង្កេតមើលដែរថាអាណាវាតំណងអាណាយើងចូលចិត្តអីចឹងទៅអឺខ្ញុំចង់សួរមួយទៀតតាក់ទងមួយនឹងអឺអឺបកមក content យើងវិញដោយសារប្រធានបទថ្ងៃនេះខ្ញុំចង់ផ្ដោតលើ content ហ្នឹងអញ្ចឹងខងឯងប្រាប់ខ្ញុំបានថាអីទៅ like អីទៅជា content របស់ខងឯងហើយហេតុអីមិនក៏ធ្វើ content ហ្នឹង អឺ content ខ្ញុំទៅលើវិស័យទេសចរច្រើនដោយសារតែខ្ញុំអ្នកកើតនៅតំបន់ដែលជនបទអញ្ចឹងជនបទវាមានអារបៀបអារបៀបថាភាពស្រស់ស្អាតរបស់វារបៀបថាយើងពីក្មេងៗមកដូចធ្លាប់ងើបពីក្មេងមកឃើញថ្ងៃរះជាប់ភ្នំស្អាតហើយ ខូចពោតទៅ Yeah ផ្ទះខ្ញុំនៅចិត្តសមុទ្រអីចឹងដល់ពេលធ្លាប់ទៅសមុទ្រឃើញ view សមុទ្រស្អាតហើយយើងចង់បង្ហាញអាហ្នឹងឲ្យឲ្យគេឃើញរបៀបតាំងពីក្មេងមកខ្ញុំចង់សូម្បីតែពីក្មេងខ្ញុំខ្ញុំបើសិនខ្ញុំស្គាល់មិត្តភក្តិខ្ញុំអញ្ចឹងមិត្តភក្តិយើងនៅសាលារៀនហ្នឹងកន្លែងណាស្អាតអញ្ចឹងយើងចិត្តយើងមួយចង់នាំគាត់ទៅស្គាល់ទៅឃើញហ្មងនាំទៅលេងហ្មងអាហ្នឹងអាហ្នឹងជាជាអីដែលដែលថាពីពីដើមដំបូងពីក្មេងមកយើងហ្មងអញ្ចឹងអាហ្នឹងគឺថាវាជាជាគោលដៅមួយដែលខ្ញុំមកធ្វើនៅថ្ងៃនេះដែរអញ្ចឹងវាមានអាអាអាអីដែលយើងស្រឡាញ់ពីដំបូងដែរអញ្ចឹងណាហើយមែនទេណាថាមូលហេតុសុំដល់ទៀត មិននិយាយ អឺ អាចអាចមិនជាឆ្លើយខ្លះហើយដោយសារចង់បង្ហាញពីអាមានតែមានអីផ្សេងទៀតដែលចង់ អឺហើយមួយទៀតអឺចុចចុចចុចមុនថានិយាយដល់ពេលយើងនិយាយ back story ទៅវាភ្លេចអាអាក្រោយនោះវិញអញ្ចឹងនិយាយទៅហើយមួយទៀតអូនៅឃើញនៅឃើញដែលដែលលឺអាគេថាអ្នកខ្លះរបៀបថាគាត់អត់អត់ដែលសុំមកមកឆាត់ជីវិតយើងយើងអត់ដែលបានទៅកន្លែងណាមួយដូចអ្នកខ្លះគាត់ថាខ្ញុំអត់ដែលមកជីវិតខ្ញុំអត់ដែលសមុទ្រទៅសមុទ្រសោះធ្លាប់មានអ្នក comment នៅក្នុងវីដេអូខ្ញុំហើយគាត់អរគុណយើងដែលបានថតវីដេអូឲ្យមើល អត់ខ្ញុំធ្លាប់ឃើញ comment ចឹងចឹង Yeah. ថាដូចថាមីងនៅតែផ្ទះមើលតែកូនបានតែវីដេអូអណៃទេបានបានដឹងថាហ្នឹងមិនមិនទេ បាទបាទហ្នឹងហើយ touching វា Yes. ព្រឺសបល់បណ្ដោយ អាហ្នឹងខ្ញុំគិតថាវាជាជា យល់ តែពេលខ្លះយើងសប្បាយចិត្តដែរពេលយើងបានថតកន្លែងណាស្អាតហើយមានគេមើលហើយសប្បាយចិត្តហើយគេចង់ទៅគេឬក៏តែមួយទៀតយើងក៏ជួយលើកសហគមន៍អ្នកគាត់នៅហ្នឹងដែរ ហ្នឹងហើយ យើងនាំភ្ញៀវនាំអីទៅយើងមិនថាវាមិនច្រើនក៏វាអាចនឹងបានខ្លះខ្លះ យល់ មួយចំនួនហើយបើមួយទៀតយើងពេលដែលយើងដូចខ្ញុំពួកខ្ញុំខាងអ្នកផលិតវីដេអូដើរលេងអញ្ចឹងពីច្រើនយើងមានឱកាសចេញក្រៅច្រើនអញ្ចឹងយើងស្គាល់កន្លែងថ្មីថ្មីទៅក៏យើងដូចជួយបើកផ្លូវឲ្យខាង creator ផ្សេងផ្សេងគាត់ទៅស្គាល់កន្លែងហ្នឹងក៏ជួយផលិតដូចគ្នាហ្នឹង ហ្នឹងក៏វាជាចំណុចល្អសម្រាប់អ្នកដែលគាត់ធ្វើខាង content travel ដែរ សរុបមកប្រជាជនយើងចាប់ផ្ដើមដើរលេងឡើងហ្នឹងច្រើនវាសេដ្ឋកិច្ចវាមានខ្លះខ្លះចាប់ផ្ដើមហ្នឹងហើយ ហ្នឹងហើយ ហើយយើងជួយសហគមន៍ ហើយ Okay អឺឥឡូវទៅមកក្នុងនេះធ្វើទៅជា7ឆ្នាំបាទបើយើងរាប់តែ7ឆ្នាំចុះវាតេតតតតហ្នឹង Okay. ហ្នឹងហើយគាត់ថាពេញម៉ោងគឺ1ឆ្នាំកន្លះokay ខ្ញុំខ្ញុំខ្ញុំសុំសួរកន្លែងមួយទៀតផ្លេចសួរកន្លែងធ្វើការហ្នឹង អូ ហ្នឹងហើយសួរថាពេលហ្នឹងគិតមិនដែរវាថា ស្បែកចិត្តឈប់ការ បានធានបានធានប្រើដាវហ្នឹង តាមពិតទៅខ្ញុំមាន product big sponsor សម្រាប់ខ្ញុំគាត់ offer មួយឆ្នាំហ្មងពេលដែលខ្ញុំមុននឹងឈប់ធ្វើការហ្នឹងប៉ុន្តែដោយសារតែខ្ញុំកន្លែងធ្វើការខ្ញុំគាត់ open ដែរយើងធ្វើ content យើងអីហើយយើងយើងនៅកន្លែងធ្វើការយើងមានឱកាសប្រើជាមួយនឹងឧបករណ៍ យល់ នៅកន្លែងយើងអញ្ចឹងណាព្រោះដោយសារតែក្រុមហ៊ុនគាត់មិនបិទសិទ្ធយើងទេពីយើងយើងអាចធ្វើបានគាត់ថាម៉ោងការងារយើងគឺជាម៉ោងការងារបើស្អីយើងអាចមានពេលឆ្លៀតធ្វើអីខ្លួនឯងបើយើងបានទៀតខាងគាត់ក៏សប្បាយចិត្តដែរហើយអញ្ចឹងយើងយកមកយើងជួយខ្លួនយើងបានច្រើនអាហ្នឹងហ្នឹងជាឱកាសមួយសម្រាប់អ្នកដែលដែលស្រឡាញ់វិស័យហ្នឹងហើយអត់ទាន់ដូចអ្នកខ្លះថាស្រឡាញ់ដែរតែអត់ទាន់មានលទ្ធភាពអត់មានឧបករណ៍ប្រើអីខ្ញុំខ្ញុំ suggestion recommend គាត់ឲ្យដាក់ខ្លួនទៅធ្វើការទៅកុំគិតលើខ្ញុំខ្ញុំនិយាយមែនពេលដែលខ្ញុំចូលហ្នឹងខ្ញុំគោលដៅរបស់ខ្ញុំអត់សំដៅប្រាក់ខែសំដៅខ្ញុំមាន gear ប្រើមួយចំនួនហើយបទពិសោធន៍ពីអ្នកដែលគាត់ធ្វើការមួយយើងអីផ្សេងផ្សេងហ្នឹងអាហ្នឹងសិតអីដែលខ្ញុំចង់បានហ្នឹងហើយប្រាក់ខែវាគ្រាន់តែអាតួលេខនៃលុយតិចច្រើនហ្នឹងអាហ្នឹងក៏វាគ្រាន់តែនៅតែជាយើងនៅចាយអស់ដូចគ្នាតិចច្រើនគាត់ចាយអស់ដែរជឿខ្ញុំទៅលុយអញ្ចឹងអាហ្នឹងវាសំខាន់ដែរពេលដែលយើងធ្វើការហ្នឹងហើយដល់ពេលខ្ញុំធ្វើការខ្ញុំធ្វើការនៅខាង media ទៅយើងយើងយើងរៀនបានច្រើនទៀតយើងរៀនបានពីការយើងនៅប្រហែលដូចជាអាយើងចាប់ផ្ដើមដំបូងយើងអត់ទាន់ចូលវិស័យហ្នឹងយើងអត់ទាន់ដឹងថាអូគេធ្វើ proposal មិនគេ deal មួយភ្ញៀវមិនគេគេតម្លាក់ client មិន agency គេតាក់ទងមិនយើងអត់ដឹងសោះយើងថា zero ហ្មងយើងអត់មានអា data ទាំងអស់ក្នុងដៃទេហើយយើងអត់ចេះ adapt វីដេអូយើងយើងអត់ចេះផលិតវីដេអូមិនដើម្បីឲ្យវាទលាថាភ្ញៀវក៏ទទួលយកបានយើងក៏ធ្វើបានយើងអត់ចេះបើសិនជាការខ្ញុំអត់ទាន់ចូលធ្វើការហ្នឹងណាពេលកាលហ្នឹងខ្ញុំមានមាន client ខ្លះខ្លះមកមួយមួយក៏តាក់ទងមកនិយាយថាយើងរៀង ego យើងរៀងអំនួតខ្ពស់យើងអត់អត់សូវយើងថាយើងជាអ្នកផលិតវីដេអូឬក៏អីចឹងទៅយើងយើងយើងអត់សូវ take care យើងអត់សូវគិតពីពីទស្សនៈ perspective របស់ខាង client ភ្ញៀវយើងទេអញ្ចឹងអាហ្នឹងវាធ្វើឲ្យយើងវាបាត់ឱកាសហ្មង យល់ អញ្ចឹងដល់ពេលខ្ញុំចូលធ្វើការទៅយើងដឹងអូភ្លឺភ្នែកហ្មងអាហ្នឹងស្វាងចេះហ្មងអូអាហ្នឹងរបៀបធ្វើការគេអញ្ចឹងហើយបរិបទនៃការធ្វើការនៅកន្លែងហ្នឹងវាបែបម៉េចបែបម៉េចអញ្ចឹងទៅយើងរៀនពីអាហ្នឹងទាំងអស់ទាំងវាថាយើងដូចយើងទៅ build system ឡើងវិញអញ្ចឹងពេលខ្ញុំចាប់ផ្ដើមចូលធ្វើការហ្នឹងដល់ពេលខ្ញុំធ្វើបានអាចប្រហែលជា2 3ឆ្នាំដែរក៏ក៏ការអាការធ្វើ content របស់យើងហ្នឹងវាចាប់ផ្ដើមឡើងសាច់ដុំដូចយើងហាត់ឡើងអញ្ចឹងដល់ពេលអញ្ចឹងទៅក៏យើងយើងដល់ពេលមួយដែលយើងគួរតាឈប់ធ្វើការមកមក full time ឬក៏មិន Yeah. តែបើសិនជាយើងឈប់អាហ្នឹងដូចយើងនិយាយចឹងយើងយើងយើងមាន backup plan អត់យើងធ្វើដោយសារតែលុយយើងធ្វើការយើងពឹងលើប្រាក់ខែប៉ុន្តែដល់ពេលខ្ញុំហ្នឹងមុនខ្ញុំឈប់ហ្នឹងខ្ញុំមានខាង client គាត់ធ្វើការមួយយើងរយៈពេល1ឆ្នាំហើយគាត់ថាមួយខែ2 3វីដេអូអញ្ចឹងទៅគាត់ថាកុងត្រាយើង sign contract មួយគាត់មួយឆ្នាំអញ្ចឹងទៅអញ្ចឹងយើងអត់ខ្វល់ថាអេមួយឆ្នាំហ្នឹងបើសិនជា fail យើងធ្វើឲ្យអត់ជោគជ័យយើងចូលធ្វើការវិញព្រោះដោយសារតែយើងនឹងមានសមត្ថភាពហើយយើងយល់បើនិយាយខ្លីទៅបើសិនជា សមត្ថភាពហើយយើងយើងទៅ recruit កន្លែងថ្មីយើងដាក់ពីកន្លែងថ្មីយើងបានប្រាក់ខែច្រើនជាងកន្លែងចាស់ផង យល់ អាហ្នឹងបើសិនយើងនិយាយពីរឿងការយើងគិតឲ្យ easy យើងគិតឲ្យងាយងាយគឺវាអញ្ចឹងហ្មង យើងពេលខ្លះយើងក៏រៀនសម្រាប់ចិត្តហើយយើងគិតឲ្យវាងាយហ្មងហើយខ្ញុំគិតថាខ្វល់ហ្មងបើសិនជា okay បើសិនជាយើងអស់ការងារហ្នឹងក៏ខ្ញុំមានជំនាញផ្សេងខ្ញុំអាចធ្វើការងារផ្សេងបានទៀតដែរព្រោះដោយសារតែយើងដើរមកឆ្ងាយហើយយើងយើងមានមានផ្លូវច្រើន Yeah អត់ទេខ្ញុំសង្កេតមើលខំមើលវែងឆ្ងាយ បាទ មើលវែងឆ្ងាយហើយអឺតែខ្ញុំខ្ញុំខ្ញុំអាសាពេលយើងនិយាយគ្នាអត់មុនហ្នឹងខ្ញុំឮច្រើនថាធ្វើអីស្រួលស្រួលលើអីស្រួលស្រួលអញ្ចឹងណាហ្នឹងហើយខ្ញុំខ្ញុំមានអារម្មណ៍ថាខ្ញុំខ្ញុំ inspire ពីអឺ term ហ្នឹងដែរពេលខ្លះវាពេលដែលស្រួលទៅក៏វាស្រួលមើលដូចគ្នាហ្នឹងហើយអញ្ចឹងអឺប៉ុន្តែពេលណាដែលខំចាប់ផ្ដើមយល់ថាគួរតែធ្វើស្រួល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 ព្រោះខ្ញុំឃើញធ្វើ6 7ឆ្នាំក៏ពេលខ្លះវាមានអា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 មិនស្រួលផ្សេងអញ្ចឹងអាថាគុំតែថាអូធ្វើស្រួលស្រួលទៅស្រួលទៅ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 លឿនលឿន អឺតាមពិតទៅអាអាអាស្រួលហ្នឹងខ្ញុំខ្ញុំដូចខ្ញុំ add វាបន្ថែមមក hobby យើងវាមនុស្សមនុស្សយើងពីដំបូងឡើយអាយើងគិតថាការងារហ្នឹងវាជា hobby របស់យើងហើយប៉ុន្តែវាយើង make វាទៅជា business វាលែងទៅជា hobby ទៀតហើយ មាន វាទៅជា response ហើយអញ្ចឹងយើងត្រូវថា ត្រូវហើយ គិតអូជួយអញធ្វើការងារមិនអត់ complete KPI ជាមួយភ្ញៀវធ្វើមិនឲ្យ client សប្បាយចិត្តរកកន្លែងណាថតស្អាតមិនអី whatever អញ្ចឹងទៅឬក៏ត្រូវបៀខ្លួនឯងឡើងបន្ថែមប៉ុន្តែដល់ពេលយើងចាប់ផ្ដើមធ្វើអញ្ចឹងទៅយើងចាប់ផ្ដើមអា hobby យើងពីមុនហ្នឹងវាលែងទៅជា hobby ឯងអញ្ចឹងយើងវាទៅជាការទំនួលខុសត្រូវអញ្ចឹងខ្ញុំមានមួយទៀតកលឹះមួយទៀតពេលពេលខ្លះយើងឆ្លៀតបញ្ចូលអាអាហ្នឹងជា hobby វាភាពងាយស្រួល អឺ នឹកឃើញអីថតស្អាតស្អាតអីសាមញ្ញសាមញ្ញអីថតផុសលេងអញ្ចឹងទៅហើយយើងមានអា platform មួយទៀតដែលខ្ញុំ recommend ឲ្យគ្នាយើងអាគួរតែយកទៅប្រើហ្មងហ្នឹងសម្រាប់កន្លែងដូច release stress អីហ្នឹងយើងដាក់ក្នុង TikTok ទៅព្រោះដោយសារតែ content មួយចំនួនដែលយើងគិតថាយើងធ្វើចោលចោលយើងអត់ pressure យើងរបៀបថាគ្រាន់ថតធម្មតាទេប៉ុន្តែមាន audience គាត់ចូលចិត្តអាហ្នឹងគាត់ចូលចិត្តអាមើលមកវាងាយស្រួលហ្មងវាថាខ្លីខ្លឹមងាយស្រួលអាហ្នឹងខ្ញុំគិតថាហើយវាដល់ពេលយើងធ្វើអញ្ចឹងទៅវាធ្វើឲ្យខ្លួនយើងរៀងស្រឡះយើងចាប់ផ្ដើមអត់សូវ pressure លើអាការងារហើយការងារយើងគេមានអារម្មណ៍ថាធូរស្រាលហើយ Yeah yeah អាហ្នឹងខ្ញុំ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 គិតចឹងហើយអត់ពីមួយថ្ងៃទៅមួយថ្ងៃយើងធ្វើតែពេលយើងសប្បាយចិត្តយើងគិតអីក៏ចេញដែរ Yeah yeah អត់ទេព្រោះអាហ្នឹងខ្ញុំសង្កេតឃើញថាអ្នកនៅក្នុងវិស័យ creative មិនថាធ្វើវីដេអូគេធ្វើអីពេលយើងបានដាក់ស្នាដៃចេញ ចា វីដេអូយើងបានកាន់តែច្រើនហើយយើងបានឃើញអ្នកមើលគេមានមើលគេនិយាយ comment ល្អល្អអញ្ចឹងវាមានទឹកចិត្ត ហ្នឹងហើយហ្នឹងហើយ អញ្ចឹងបើអ្នកខ្លះក៏ប្រកាសទុកយូរពេកវាទៅស្ទះហើយវាទៅតប់ប្រមល់វិញ ហ្នឹងហើយហ្នឹងហើយអាហ្នឹងក អា ហ្នឹង ហ្នឹងគឺធ្វើអារម្មណ៍យើងរៀងល្អជាងមុនតិចគ្នា okay ពេលខ្លះថ្ងៃខ្លះខ្ញុំខ្ញុំបើសិនវាសួរ stress អត់ដើរលេងខ្ញុំ stress Yeah ដើរលេងខ្ញុំ stress ដូចគ្នាប៉ុន្តែដោយសារតែខ្ញុំដើរលេងខ្ញុំត្រូវមកថតអីចឹងហើយអញ្ចឹងខ្ញុំដល់ពេលយើងដើរយូរៗយើងដឹងហ្មងយើងយើងចេះ manage ពេលវេលាហ្មង បើខ្ញុំដំបូងយើងដើរលេងដំបូងអូគាត់ចេញមកតាំងពីផ្ទះថតដែរដល់មួយថ្ងៃបោះល្ងាច24ម៉ោងហ្នឹងគឺថាសិនថតដល់24ម៉ោងប៉ុន្តែដល់ពេលសង្កេតឃើញខ្ញុំមកដើរលេងអញ្ចឹងឯងខ្ញុំជាឈៀលមើលបើអ្នកដើរលេងvớiខ្ញុំដឹងហ្មងថាខ្ញុំអត់សូវកាន់កាមេរ៉ាឲ្យថតទេអត់សូវថតទេតែដល់ពេលចេញហ្នឹងមានវីដេអូដោយសារតែអីខ្ញុំអឺសង្កេតទៅលើពេលវេលាឬក៏ទីកន្លែងហ្នឹងគូថតពេលណាស្អាតថតមិនស្អាតអីចឹងទៅហើយយើងមើលអារបៀបចឹងហើយយើងថតអាបន្តិចបន្តិចឯងព្រោះយើងពេលខ្លះយើងថតច្រើនពេកកោនេះ footage នេះ overshoot ហ្នឹងហើយអញ្ចឹងអាហ្នឹងក៏វាជាផលវិបាកសម្រាប់យើងដែរអញ្ចឹងយើងរៀននិយាយថាធ្វើឲ្យវាងាយងាយយើងកាត់កាត់ Yeah yeah ខ្ញុំខ្ញុំប្រាប់មួយទៀតគ្នាខ្ញុំបើសិនគ្នាខ្ញុំដើរខ្ញុំដឹងហ្មងដ្រូនខ្ញុំមួយកចាស់មែនទេហើយកាលមុនមានថ្មណាមួយគ្រាប់ទេមានថ្មណាមួយគ្រាប់ទេអញ្ចឹងខ្ញុំខ្ញុំរៀនដាក់អារម្មណ៍ខ្លួនឯងខ្ញុំខ្ញុំធ្វើម៉េចឲ្យតែប្លង់ខ្ញុំថតមកគឺត្រូវតែខ្ញុំដល់ពេលដែលខ្ញុំហោះដ្រូនហ្នឹងគឺមកដ្រូនវាហោះបានតែ30 តែម្ដង ដល់30នាទី okay អញ្ចឹងខ្ញុំខ្ញុំត្រូវយកមកដោតបតោងវិញបតោងសារ៉ូមអញ្ចឹងទៅអញ្ចឹងខ្ញុំត្រូវអាអញ្ចឹងពេលដែលខ្ញុំហោះខ្ញុំត្រូវគិតមកថាម៉ោងហ្នឹងខ្ញុំហោះទៅស្អាតអត់ យល់ ហ្នឹងខ្ញុំហើយដល់ពេលយើងអញ្ចឹងយើងក៏រៀនអាមនិកអា time អាពេលវេលាហ្នឹងម៉ោងណាទៅថតហោះដ្រូនម៉ោងណាទៅថតនៅប្លង់ដីធម្មតាអញ្ចឹងទៅខ្ញុំហោះដ្រូនហ្នឹងបានមក20នាទីទៅខ្ញុំខ្ញុំនេះហើយខ្ញុំដាក់សាកចោលហើយថតប្លង់ធម្មតា អាហ្នឹងវាជា term មួយដែលគេខ្ញុំសភៅវិញធ្លាប់អានវាជាពេលដែលយើងមាន constraint ណាមានអាអាកម្រិត ហ្នឹងហើយ វាធ្វើឲ្យយើងឆ្នៃអារបស់ដែលយើងមានហ្នឹងគឺឲ្យអស់លទ្ធភាពហ្មង ហ្នឹងហើយ ចាក់ហ៊ានតែមានថ្ម3គ្រាប់មិនថតទៅពី ថតទៅពីហ្នឹងហើយតាមមួយ plate full ហើយ memory ហាក់ដឹងបានអីអត់មានបានអីហ្មង មិនមែនអត់បានទេបានមិនដែរវាច្រើនពេក yeah វាសឹងអត់ដឹងយកអាណាមួយវាសឹងអត់បានអីវិញព្រោះខ្ញុំធ្លាប់ខ្ញុំដឹងអារម្មណ៍ហ្នឹងព្រោះខ្ញុំមាន mini 2មួយដ្រូនចាស់ហ្នឹងថ្ម3គ្រាប់ប៉ុន្តែប៉ោង2គ្រាប់អញ្ចឹងប្រើបានមួយ ហ្នឹងហើយហ្នឹង ដូចគ្នាអញ្ចឹងចាំដល់ម៉ោង4ថ្ងៃលិចពុបថតមកចប់ហើយសល់5 6%ចុះវិញប៉ុន្តែបានប្រើបាន បានប្រើបាន ដល់ជើងប្រើបាន ព្រោះយើងមើលហើយថាយើងទៅម៉ែទឹកចិត្តយើងហោះឡើងត្រូវថតបានហ្មងហើយយើងអត់សូវស៊ីពេលហ្មងទេ ហ្នឹងហើយ អាហ្នឹងវាមួយយ៉ាងដែរ មួយទៀតអាហ្នឹងវា apply ដូចគ្នាអ្នកខ្លះគិតថាទិញកាមេរ៉ាច្រើនច្រើនអញ្ចឹងណា ហ្នឹងហើយ តែពេលខ្លះបើមានតែមួយថតបានច្រើនវិញ ត្រូវ ព្រោះយើងអត់មានជម្រើសអញ្ចឹងប្រើអាហ្នឹងបណ្ដោយតែពេលមានជម្រើសច្រើនមិនដឹងអាប្រើអាមួយណាទុកអាមួយណាតែពេលទៅយូរទៅអត់បានថតឬក៏ថតច្រើនពេក វាវាយើងអាចនិយាយថាត្រូវក៏បានមិនត្រូវក៏បានដែរតាមបើសិនជាអ្នកគាត់ professional ខាងហ្នឹងគាត់ត្រូវការរបស់ច្រើនដោយសារតាម condition របស់គាត់អីចឹងទៅបើថាបើយើងអ្នក take it easy ចេះមានច្រើនកាន់តែបាក់ដូចខ្ញុំអីខ្ញុំមានភាគច្រើនកាមេរ៉ាខ្ញុំច្រើនប៉ុន្តែវាសុទ្ធតែ compact វាអត់សូវមានកាមេរ៉ាដូលែនអញ្ចឹងពេលខ្ញុំដើរលេងម្ដងខ្ញុំ stress អត់ដឹងយកអាណាទៅតាមខ្លួនដែរព្រោះខ្ញុំអ្នកដើរលេងខ្ញុំអត់ចង់យកអាធំធំទៅតាមខ្លួនខ្ញុំចង់យកអាតូចអាណាដូចកាមេរ៉ាមួយចំនួនតូចមែនតែ quality វាល្អអញ្ចឹងខ្ញុំឃើញចាស់ស្រឡាញ់ចាទិញទិញមកដល់ពេលវាកោច្រើនពេកទៅខ្ញុំអត់ដឹងដល់ណាហើយជួនកាលដាក់ទៅពីរគ្រាប់ដាក់ទៅដល់កន្លែងហ្នឹងហើយបានថតទៀតព្រោះអត់ដឹងដល់អាណាមកថត ហ្នឹងហើយហ្នឹងហ្នឹងពេលវាច្រើនពេក ហ្នឹងហើយហើយដល់ពេលថតថតទូរស័ព្ទដែរយល់ទេ អាហ្នឹងមិននៅជាប់ខ្លួនរហូត okay ឥឡូវខ្ញុំ wrap ចង់ wrap ឲ្យខ្លីអឺមកដល់7ឆ្នាំហ្នឹងមានអីដែលគាត់ថាប្រាប់អ្នកមើលអ្នកស្ដាប់គាត់ថាអ្វីដែលយើងមិនគួរគាត់ធ្វើ អូ អ្វីគាត់ថាមិនគួរធ្វើបើយើងអាចបកក្រោយ អត់បើបកក្រោយខ្ញុំអត់ perfect ហ្មង អត់អត់មានអីដែលថាមិនគួរធ្វើមានរឿងធ្វើត្រូវធ្វើថែម okay okay បើសិនខ្ញុំបកក្រោយបានគឺខ្ញុំមានអីធ្វើថែមច្រើនណាបើតែមកដល់រាល់ថ្ងៃនេះថារបស់ដែលយើងត្រូវធ្វើហ្នឹងវាហួសពេលដែលយើងត្រូវធ្វើហើយ យល់ អញ្ចឹងយើង keep អាយើងសំរាយវិញយើងធ្វើអាណាតែដែលយើងគួរតែធ្វើបើតែយើងចាប់ផ្ដើមដើរទៅឆ្ងាយហើយឱកាសវាចាប់ផ្ដើមដាច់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 ឱកាសដែលដំបូងដំបូងយើងចង់និយាយពីឱកាសដំបូងហ្មងអញ្ចឹងយើងមានអាគោលដៅទៅរកឱកាសថ្មីឯងអញ្ចឹងបើថាបកក្រោយបានខ្ញុំអត់មានរឿងស្ដាយក្រោយអីដែលខ្ញុំធ្វើមានតែចង់ធ្វើមានរឿងច្រើនហើយចង់ធ្វើ okay ឥឡូវភ្ជាប់មួយរឿងថែមហ្នឹងតទៅមុខបណ្ដោយអញ្ចឹងអឺខុង2ឆ្នាំ3ឆ្នាំទៀតខុងមានអីថ្មីទៀត okay អឺសម្រាប់ខ្ញុំហ្មងអឺរាល់ថ្ងៃនេះខ្ញុំដូចជាមេខ្លួនឯងខ្ញុំដូចរបៀបរៀនរៀនពីអាខ្ញុំធ្វើអាហ្នឹងបណ្ដោយតែខ្ញុំរៀនពី processing នៃការធ្វើការបណ្ដោយអញ្ចឹងអញ្ចឹងបើសិនជាអាចចន្លោះអាចមួយឆ្នាំឬពីរឆ្នាំអីទៀតខ្ញុំនឹង make ខ្ញុំនឹងលែងខ្ញុំអាចនឹងលែងធ្វើអីប៉ុន្តែខ្ញុំរកអ្នកដែលគាត់មកជួយធ្វើខ្ញុំបានព្រោះដោយសារតែខ្ញុំយើងចង់ធ្វើសិនដើម្បីយើងដឹងបទពិសោធន៍ពីវាហើយយើងងាយស្រួលក្នុងការប្រើប្រាស់មនុស្សឬក៏ប្រើប្រាស់អីផ្សេងផ្សេងអញ្ចឹងយើងដឹងថាអូគាត់មនុស្សបែបម៉េចគាត់ យល់ ខ្ញុំគិតថាអ្នកដែលគាត់ធ្វើដូចខ្ញុំក៏ភាគច្រើនក៏មានច្រើនដែរ អញ្ចឹងមានថាខុងថ្ងៃនឹង build team yeah អាចនឹង build team build team team ព្រោះឥឡូវ one man band one man one man everything ពេលពេលពេលខ្លះអត់ one man ទេពេលខ្លះ plus man plus full man ដែរគេជួយថតអីចឹងទៅ okay okay ព្រោះយើងម្នាក់ឯងពេលខ្លះយើងអត់អាចអូគ្រប់សពហើយយើងអាហ្នឹងដូចខ្ញុំនិយាយមួយទៀតអារឿងប្រស័យតាក់ថងហ្នឹងសំខាន់ណាពេលខ្លះយើងជួបអ្នកតាមផ្លូវថាអូបងអូបងបាយខ្ញុំសុំពឹងម៉ែជួយថតអាហ្នឹងស៊ីសងលើថោកអីណៃថ្លៃនឹងមាត់ដោយពាក្យចាស់បុរាណទេ ហ្នឹងហើយ គាត់ថាយើងរៀនរបៀបអាយើងមើលដែរមិនចេះតែចេះតែពឹងពឹងគេឬមើលថាអ្នកគាត់គាត់តែដូច វាមាននិស័យ ណែណែស្រួលស្រួលអាហ្នឹង អាចារ្យមាននិស័យនឹងប្រើគាត់ ហ្នឹងហើយហ្នឹងអាចថាចឹងដែរយើងយើងពឹងពាក់គាត់អាហ្នឹងខ្មែរយើងមានអីស្រួលស្រួលហ្នឹង ហ្នឹងអត់តែយើងចេះនិយាយ សូម្បីខ្ញុំទៅដល់ក្រៅអីដល់ពេលកាលខ្ញុំធ្លាប់ទៅដើរលេងក្រៅអីយើងអត់ចេះអ្នកដែលយើងប្រើប្រើពឹងគាត់ហ្នឹងគាត់អត់ចេះអង់គ្លេសផងហើយយើងក៏ប៊ីបឺដែរអញ្ចឹងឲ្យយើងកាយវិការខ្លះខ្លះទៅអាហ្នឹងអត់និយាយទៅសំខាន់លើលើយើងហ៊ានអត់ទេអាហ្នឹងហើយបើយើងដើរលេងច្រើនយើងហ៊ាន automatic ហ្មងអាអាទាំងអស់ហ្នឹង អាហ្នឹងវាអត្ថប្រយោជន៍នៃ survival បាទ យើងដឹងថាធ្វើមិនឲ្យទៅមុខធ្វើមិនឲ្យដើរ ហ្នឹងហើយ អញ្ចឹង យើងដូចដឹងទុកមុនហ្នឹងមើលឃើញអនាគត yeah okay សំណួរចុងក្រោយអឺស្រួលទេចង់ប្រាប់អីទៅអ្នកមើលអ្វីចង់ណែនាំគាត់ឬក៏អ្វីដែលគាត់គួរធ្វើឬក៏មិនគួរធ្វើ អឺពីខ្ញុំអ្នកអឺ make content ខ្ញុំអ្នកធ្វើមាតិកាខាងដើរលេងទេអញ្ចឹងខ្ញុំអាចថាមិនសូវជាបទពិសោធន៍ជ្រៅជ្រះអីទៅលើរឿងអីផ្សេងផ្សេងៗមិនដែរជាទូទៅខ្ញុំចង់ឲ្យគ្នាយើងអ្នកដែលគាត់ចង់ធ្វើអីមួយគាត់គួរតែមាន big big goal បាទគោលដៅធំមកគាត់មួយមកគាត់ចង់ធ្វើអីឲ្យគាត់ហើយគាត់ត្រូវតាបើក្នុងវ័យដែលគាត់មិនថាវ័យដែលគាត់មានឱកាសធ្វើគាត់គួរបញ្ចប់អាហ្នឹងសិនហើយបើសិនបើយើងធ្វើអា goal ហ្នឹងយើងធំហើយយើងអាចមានពេលឬយើងមានពេលវាថាហោះហើរដោយសេរីហ្មងណាហើយយើងរៀនពីបទពិសោធន៍ជុំវិញខ្លួនយើងរៀនហើយកុំប្រកាន់ខ្លួនអីចឹងយើងរៀននិយាយទៅបទពិសោធន៍កន្លែងណាក៏មានយើងអាចទទួលបានទាំងអស់យើងគាត់ថាវាបទពិសោធន៍ល្អបទពិសោធន៍អាក្រក់យើងចេះមក convert ទៅជាខ្លួនយើងយើងដឹងហើយ យើង យើងដឹងថាណាអាក្រក់ណាល្អដូចខ្ញុំអញ្ចឹងមិនឆ្ងល់មិនសួរខ្ញុំហេតុអីរៀនច្បាប់ព្រោះដោយសារតែខ្ញុំរៀនច្បាប់ខ្ញុំ graduate អញ្ចឹងខ្ញុំមានគោលដៅរបស់ខ្ញុំកាលខ្ញុំធ្វើការហ្នឹងខ្ញុំខ្ញុំមានគោលដៅថាខ្ញុំធ្វើការអីក៏បានដែរឲ្យតែបានលុយសិនដើម្បីខ្ញុំរៀនបញ្ចប់សាកលវិទ្យាល័យសិនហើយចប់ពីហ្នឹងទៅហើយពេលដែលដោយសារតែយើងចង់មកទីក្រុងមកចង់មកអីហ្នឹងដើម្បីថាយើងចង់បរិវិសាលភាពរបស់យើងយើងចង់ដឹងចង់អីរៀនពីថ្មីថ្មីហើយយើងដល់ពេលដែលយើងចូលរៀនទៅវាមិនមិនរៀនតែក្នុងសាលាជុំវិញខ្លួនយើងចេះសាកល្បងរបស់មួយចំនួនតែមិនសាកល្បងរបស់ខុសសាកល្បងរបស់ត្រូវសាកល្បងរបស់ល្អ ទៅដឹងអាណា ហ្នឹងហើយយើងរៀនសូត្រពីរបស់នេះរបស់នោះហើយយើងយើងមកអាហ្នឹងយើងយកមកឆ្នៃខ្លួនឯងមកដូចយើងដូចរៀនគូកនូអញ្ចឹងម្ដងយើងមិនរៀន skate រៀនអីចឹងអាហ្នឹងជីវិតយើងអញ្ចឹងដូចគ្នានៅពេលដែលយើងចេះចេះ start ហើយយើងងាយស្រួលក្នុងការដាក់ color ខ្លួនឯងយើងហ្មងយើងនឹងរកឃើញខ្លួនឯង automatic ហ្មងអញ្ចឹងសំខាន់ខ្ញុំ plan របស់ខ្ញុំរៀនឲ្យចប់ធ្វើម៉េចមិនក៏ដោយឲ្យតែចប់បញ្ញាបត្រសិនហើយ យល់ ចប់អាហ្នឹងហើយខ្ញុំដល់ពេលដែលខ្ញុំត្រូវ play around survival. Yeah, okay អរគុណច្រើនខំសម្រាប់ពេលវេលាហើយអធិស្ឋាន episode ទី1អត់មានទឹកឲ្យផឹកផ្លេចយកមក អត់ទេចំឡើងបេះដូងនេះមានដូងច្រើន Okay អរគុណច្រើនបាទ Okay, thank you. See you. សង្ឃឹមថាមាន next episode. Episode អត់ទេ episode ក្រោយខ្ញុំចង់អានេះរៀងចង់វែង តែសារពេលខ្ញុំចង់ចង់ទៅ detail រឿងអាខំអី design ភព design អី Yeah. ចែកទេសវិញ ហ្នឹង តែប្រហែលជាចាំទុកក្រោយខ្ញុំទុកពេលសម្រាប់ខ្លះដែរអរគុណច្រើន Okay, bye bye. អឺជប់ជប់ដោះម៉ៃសិនតែទៅលោតទឹកបាត់ឡើយខ្ញុំ Nice talk. ជីវិតដល់ជាជាល Learn a lot. ប៉ុន្តែរៀនច្បាប់វ៉ាវតែអត់បានធ្វើការច្បាប់សោះហ៎ ខ្ញុំរៀនដល់ពេលរៀនហើយឡាយថា